សូមគោរពជូនដល់មេដាបេដានិងលោកគ្រូអ្នកគ្រូដែលកម្មវិធីនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែមីនាឆ្នាំ 2023សូមជម្រាបលាសូមជូនពរដល់ថ្ងៃទី23ខែមីនាឆ្នាំ 2023សម្រាប់បងប្អូនសិស្សានុសិស្សចាប់ពីកម្រិតថ្នាក់មត្តេយ្យសិក្សាដល់ថ្នាក់ទី2និងបងប្អូនសិស្សានុសិស្សថ្នាក់ភាសាអង់គ្លេសចាប់ពីកម្រិតខែធូនិងខែស្រីវិញរសៀលចាប់ពីម៉ោង 1:00 សូមសូមនាទីរហូតដល់ម៉ោង 5:00 សូមសូមនាទីល្ងាចសម្រាប់ប